គណៈកំ plaign ជុំរះស្មីនឹងក្រុមស្រីសូរីកាដងហៅហៅរោគយុត្តិធម៌គណៈដែលរឿងក្តីបានបន្តដល់សាលាឧទ្ធោក្រ ாய் ពេលដែរទទួលរងនៅបណ្ដឹងរបស់អតីតមៀបងបូនជីទីគរប្របអាននៅក្នុងពេលថ្មីថ្មីនេះរឿងរ៉ាវដែរក compong តែបង្កឲ្យមានការចាប់អារម្មណ៍ចំពោះអ្នកសិល្បៈក្រ ாய் ពេលដែរអ្នកស្រីកែមុនថាបានលីចាក់លោកនេះទេគឺបានសល់នៅទ្រព្យសម្បត្តិមួយចំនួនប៉ុន្តែ នៅក្រៅពេលដែលលាចាក់លោកនេះទៅសម្បិតតែចៅនិងសាច់ញាតិក៏មិនទទួលបាននូវគេមរតកពីអ្នកស្រីកែមុនថាផងដែរដោយសារតែអតីតស្វាមីរបស់លោកស្រីបានប្រមូលធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនអរនិងមិនត្រឹមតែប៉ុណ្ណោះយកទ្រព្យសម្បត្តិទាំងនោះយកទៅចែកទៅឲ្យចៅចៅរបស់អតីតស្វាមីថែមទៀតផង ករណីនេះបានក compong តែបងកឲ្យមានកាយចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលតារាចម្រៀងនឹងកជាមួយនឹងម្ដាយមីងដែលជាតារាកំ pl ែងដែលធ្លាប់បំរើវិស័យចាក់ខោចំណៃអារម្មណ៍ពុកមែបងប្អូនបានដងហោហៅរោគយុទ្ធធរនិងសូមឲ្យសម្ដែងបវរធពបដៃហ៊ុនម៉ាណែតចូលរួមជួយជាមួយនឹងរឿងនេះក្រោយពេលដែលជួបនៅបញ្ហាបែបនេះ ដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានការបាត់បង់នៅទ្រព្យសម្បត្តិដែលត្រូវជាកេរមរតករបស់អ្នកស្រីកែវមុនថាមុនពេលដែលលោកបានលាចាកលោកនេះទៅបានរៀបចំឲ្យមានមេទេវីនៅក្នុងការរៀបចំផ្ទៃទ្រព្យសម្បត្តិពីអ្នកស្រីកែវមុនថាមកកាន់កូនក្មួយនិងចៅនឹងដែលបានថែរក្សានោះយ៉ាងណាមិញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងប្រព័ន្ធតលាការវិញម្ដងក្រុមគ្រួសាររបស់តារាកំ pl ိုင်းជើងចាស់អ្នកស្រីជុំរស្មីហាវស្រីទូចនិងក្មួយស្រីជាតារាចម្រៀងល្បីឈ្មោះ តែកញ្ញាសូរីការកំពុងតែដងហៅរោគយុត្តិធម៌ពីប្រព័ន្ធតុលាការពាក់ព័ន្ធជាមួយនឹងបណ្ដុំនៃមរតករបស់អ្នកស្រីកែវមុនថាគណៈដែរនីតិវិធីដល់តុលាការឧទ្ធរ៍ឲ្យពាក់ព័ន្ធជាមួយនឹងរឿងនេះតារាកំ pl ែងជុំរិទ្ធិស្មីហៅស្រីទូចបានបង្ហាញនៅអារម្មណ៍នៃការជឿចាប់ដោយបានបញ្ជាក់ថាអ្នកស្រីនឹងសមាជិកក្រុមគរសា បានខិតខំអបពិលទ្ធភាពផ្នែកក្នុងរយៈពេលជាង2ឆ្នាំទៅនេះដើម្បីតតាំងតាមផ្លូវច្បាប់នៅប្រព័ន្ធតឡាការជាមួយនឹងភេកីស្វាមីរបស់លោកស្រីកែវមន្តាដែលមិនព្រមអនុវត្តតាមបੰដុំមរតកហើយថែមទាំងបានបញ្ចេញនៅសមាជិកជាកូនចៅបង្កើតរបស់អ្នកស្រីកែវមន្តាបណ្ដឹងចាញ់ពីផ្ទះដែលធ្លាប់ខ្លួននៅ ជួបជុំគ្នាតាំងពីយូរណាស់មកហើយថែមទៀតនៅក្នុងនោះក៏មានក្រុមស្រីរបស់អ្នកស្រីគឺតារាចម្រៀងសូរីកានេះផងដែរដែលធ្លាប់ធ្វើថែរ៉សាអ្នកស្រីកែវមុនថាសម្រាប់អ្នកស្រីជំនរះសម័យបាទបញ្ជាថាអ្នកដែលស្រីរួមទាំងបងប្អូនកូនចៅដែលនៅក្នុងនោះក៏មានតារាចម្រៀងកញ្ញាសូរីកា គឺចង់ឲ្យមានការផ្ដល់ភាពយុទ្ធសាស្ត្រចំពោះពួកគាត់ដែលមានការសរសេរនៅក្នុងលិខិតបណ្ដាំមរតករបស់អ្នកស្រីកែមុនថាដែលជាអ្នកម្ដាយជីដូនប៉ុន្តែរហូតមកទົນនឹងពេលនេះអ្នកស្រីនៅមិនទាន់ទទួលបានដំណងស្រ័យតាមផ្លូវច្បាប់ណាមួយដែលស្របទៅនឹងឆន្ទៈនៃគេមរតករបស់លោកស្រីកែមុនថាឬក៏ដោះស្រាយជាមួយនឹងរឿងឲ្យបានសំរម្យដោយអ្នកស្រី ហើយនឹងសមាជិកគរសាទាំងអស់ឲ្យទទួលបាននៅឡាយទេស្របពេលដែលសំណុំរឿងនេះគឺកំពុងតែនៅក្នុងដែននៅសាលាឧទោនៅឡាយហើយដើម្បីដំណើរការនៃបណ្ដឹងរដ្ឋពវេនេះខាងលើទៅតាមនីតិវិធីនៃច្បាប់ដំងសាឡាដំងរាជជំនាញនឹងក៏ដូចជាដល់សាលាឧទោព្រោះតែអ្នកស្រីគឺចង់រក្សាការពៀផលប្រយោជន៍នឹងក៏ដូចជាស្របច្បាប់ ដែលជាសមាជិកគ្រួសារទាំងអស់គួរតែទទួលបានស្របតាមឆន្ទៈនឹងក៏បំណងរបស់អ្នកម្ដាយនៅក្នុងបណ្ដំមរតកដែលត្រូវបានប្រកាសជាមួយនឹងដោយមេទេវីជាពិសេសស្វែងរកយុត្តិធម៌ជូនសមាជិកទាំងអស់ដែលមិនទទួលបានគេមរតកថែមទាំងត្រូវបានបណ្ដឹងចែងពីផ្ទះយ៉ាងអយុត្តិធម៌អ្នកស្រីជុំរស្មីបានកាត់ សមគលនឹងសំកាត់ធនធាននិយាយឲ្យត្រង់ទៅគឺខ្ញុំបានយកផ្ទះរាល់ថ្ងៃនឹងទៅបញ្ចាំដើម្បីតវ៉ារឿងក្តីនេះតែឲ្យលើពីឆ្នាំហើយពួកខ្ញុំអស់លទ្ធភាពហើយគឺមានតែស្នើដល់សំណាក់បវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងឯកឧត្តមកាដរ៉តអបាកនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌សូមជួយរងយុត្តិធម៌ដល់ក្រុមគ្រួសារពួកខ្ញុំផង អ្នកស្រីជុំរស្មីហើយស្រីទូចក៏បានទទួលនៅក្នុងនាមជាក្រសាសទាំងអស់និងកំពង់តែរងនៅភៀបអយុធធរនិងសូមអំពីវន يو និងទទួលដល់ស្ថាប័នតឡាកាក៏ដូចជាក្រសួងយុទ្ធធរពលលឿនរឿងក្តីនេះដល់សមាជិកក្រសាសទាំងអស់ផងម្យ៉ាងវិញទៀតនៅពេលនេះសមាជិកក្រសាសច្រើន គំពងតែគ្មានផ្ទះជរោកកោនោះទេនឹងត្រូវរស់នៅយ៉ាងលំបាកវេទនាតោកយ៉ាកជាដ ाम ស្រដៀងនឹងរឿងនេះផងដែរតារាជំនាញកញ្ញាសូរីការនាងក៏បានអំពាវនាវដល់ប្រមុខថ្នាក់ដឹកនាំឲ្យជួយរកយុត្តិធម៌យ៉ាងពិតប្រាកដពីប្រព័ន្ធទម្លាក់ការព្រោះថារឿងក្តីនេះគំពងតែដំណើរការដល់ស្លាអ៊ូថូក៏ប៉ុន្តែមិនទាន់ទទួលបាននៅយុត្តិធម៌សម្រាប់រូបនាងនៅឡើយទេ ដូច ਨੇ សុរិកាក៏បានអំពីវនីដល់ប្រមុខថ្នាក់ដឹកនាំទាំងអស់ឲ្យជួយរោគចិត្តទេធធោះដល់រូបនាងព្រោះថាពេលនេះនាងកំពុងតែមានជីវភាពលំបាកខ្លាំងពាក់ព័ន្ធជាមួយនឹងរឿងនេះបើយងទៅតាមការបញ្ជាក់របស់តារាចម្រៀងស្រីរូបនេះនឹងតាំងតែពីកើតមករហូតដល់ដឹកក្តីនាងបានរួមរស់ក្រោមลําបូលមើលថែយ៉ាងជោគចិត្តទុកដាក់បំផុត អំពីសំណាក់ជីដូនលោកស្រីកែមុនថាប្រៀបបានដូចជាម្ដាយនឹងកូនដូចណេះដែរជីដូនរបស់នាងគឺបានកុដគងគ្របសពបែបយ៉ាងសម្បិតតែលយកដែលនាងរៀបបានពីការច្រៀងគន្លងមកក៏ផ្ញើជូនជីដូនជាអ្នកទុកដាក់ដែរប៉ុន្តែបន្តមកលោកស្រីកែមុនថាបានទទួលអនិច្ចកម្មទៅដោយមិនបានប៉ុន្មានផងទ្របសម្បត្តិទាំងឡាយដែលជីដូនបានចេញជាអំណោយទាំងអស់គឺត្រូវបានដរហូត ដោយជាមួយនឹងរថយន្តខាន់ដូសំបីតែផ្ទះវិឡាដែលធ្លាប់ព្រួលនៅជាមួយនឹងជីដូនក៏ដកហូតដែរនឹងត្រូវបានស្วามីរបស់ជីដូនបណ្ដឹងនាងនឹងក្រុមគ្រួសាររួមទាំងសមាជិកដទៃទៀតចាញ់ពីផ្ទះផងដែរសូរីកាបានបញ្ជាក់បន្ថែមទៀតថាខ្ញុំហ្នឹងគឺបាត់បង់គ្រប់សពបែបយ៉ាងនៅពេលដែលអស់ពីមួយយាយទៅនឹងសំបីតែកន្លែងដែលជ្រកកោន ដែលខ្ញុំនឹងស្ងប់ស្ងាត់ពីព្រោះថារឿងនេះតើបតែងើបឡើងនឹងបានតស៊ូបន្តទៀតហើយខ្ញុំសន្យានឹងធ្វើជាមនុស្សដ៏រឹងមាំដោយដាក់ໃຈចំឃើញគួររំលឹកផងដែរថាការពិភពថ្មីថ្មីកន្លងទៅនេះក្រមគ្រួសាររបស់តារាកំ pl ែងស្រីអ្នកស្រីទូចក៏ធ្លាប់បានចេញមុខទំលែអំពីភៀពអយុធធរ មួយចំនួនរហូតដល់14អ្នកពាក់ព័ន្ធជាមួយនឹងរឿងតំណោះមរតកដែលបានសាល់ជោគពីអ្នកស្រីកែវមុនថាដូចដំណើរការនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា